นะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะ អ្នកមត្ថុរតនតយសៈខ្ញុំព្រះករុណាសូមនមស្ការចំពោះប្រជុំ3នៃព្រះអាយរតមានព្រះពុទ្ធរតព្រះធម្មរតនិងព្រះសង្ឃរតដោយសេចក្តីគោរពជ្រះថ្លាដល់ពងខ្ពស់បំផុតនៅក្នុងលោកសូមនមស្ការចំពោះព្រះគុណម្ចាស់ប្រធេរៈ គ្រប់គ្រប់ព្រះអង្គដោយសេចក្តីគោរពនិងដោយសេចក្តីកោតក្រែងខ្ពង់ខ្ពស់ពីខ្ញុំព្រះករុណាអេតេនៈសច្ចវេជនៈដោយពាក្យសច្ចវាចាពោលបទនមស្ការប្រមាណមកប៉ុណ្ណេះវុទ្ធិហោនតុសពទាសូមសេរីសួស្តីជ័យមង្គលវិបុលសុខ គ្រប់យ៉ាងកើតមានដល់ប្រគុណម្ចាស់អស់លោកពុទ្ធបរិស័ទទាំងអស់កំបីឋានអ៊ីតោបរាំងតហមੰទេសេសាមិទីតីអំពីការប្រពធ្វើបទនមស្ការដ៏សង្ខេបបែបខ្លីមកប៉ុណ្ណេះតម្រូវដល់រូបខ្ញុំព្រះករុណាអាត្មានឹងលើកយក ព្រះធម៌ទេសនាដើម្បីសម្ដែងប្រគិនចែកជូនប្រគុណម្ចាស់បរិស័ទអស់លោកទាំងអស់ដើម្បីនឹងស្ដាប់យកផលានិសង្ឃតាមនិស័យជ្រះថ្លារៀងរៀងខ្លួនថ្ងៃនេះថ្ងៃអង្គារ6កើតខែពិសាខឆ្នាំថោះបញ្ញស័កពុទ្ធសករាជ2566ត្រូវនឹងថ្ងៃទី25ខែមេសាឆ្នាំ2023ដោយអិសរាធិបតីសម័យទានប្រធានបុណ្យមានមហាបាសិកាពុទ្ធសាសនុបត្ថម្ភឯកម៉ៅឧបាសិកាឯកប៉ុលលោកយ៉ែមប៊ុនថានិងភរិយាព្រមទាំងបុត្រលោកព្រំសុភ័ក្រនិងភរិយាព្រមទាំងបុត្រលោកព្រំបញ្ញានិងភរិយាព្រមទាំងបុត្រលោកព្រំលីណានិងភរិយាព្រមទាំងបុត្រលោកអ្នកទាំងអស់នេះមានសទ្ធាជ្រះថ្លាបានមូលមតិគ្នាជាឯកច្ឆន្ទប្រពផ្ដើមធ្វើពិធីបុណ្យគម្រប់ខួប7ថ្ងៃដើម្បីឧទ្ទិសកុសលជូនចំពោះដល់លោកបាសិកាឯកប៉ាន់ដែលបានលះលោកនេះទៅកាន់លោកខាងមុខកាលពីថ្ងៃប្រហោះមកកើតខែពិសាខត្រូវនឹងថ្ងៃទី20ខែមេសាកន្លងទៅនេះនាវេលាម៉ោង1:30នាទីរសៀលក្នុងជនមេយុ86ឆ្នាំដោយរោគាជារាពាធពិធីបុណ្យនេះប្រារព្ធធ្វើនៅគេហដ្ឋានរបស់លោកយ៉ែមប៊ុនថានិងភរិយាស្ថិតនៅផ្ទះលេខ07ផ្លូវលេខ269ភូមិ10សង្កាត់ទឹកល្អ3ខណ្ឌទួលគោករាជធានីភ្នំពេញអិសរាធិបតីសម័យបុណ្យបាននិមន្តធម្មកថាគឺរូបអាត្មាភាពឲ្យជាអ្នកទេសនាក្នុងពិធីបុណ្យ7ថ្ងៃបាសិកាឯកប៉ាន់នេះដោយដំបូងអាត្មាភាពប្រាប់ញោមថាប្រហែលជាម៉ោង5ដោយនៅច្បារអំពៅទេសម៉ោង3ប៉ុន្តែខកដំណើរដោយសារកន្លែងទេសម៉ោង3នោះម៉ោង3អត់បានទេសនៅសូត្រមន្តនៅឡើយនៅថ្វាយបង្គំព្រះនៅឡើយដល់ម៉ោង4 14នាទីបានបានទេចឹងទៅយឺតម៉ោងញោមនៅនេះហើយសំវាស្មននឹងវាស្ទះគួរសមដែរពីច្បារអំពៅមកក៏ឥឡូវម៉ោង6កន្លះល្មមណាញាតិញោមចឹងសូមអធិស្ឋានញាតិញោមណា អ្នកទទួលភ្ញៀវក៏ទទួលទៅអ្នកស្ដាប់ក៏ស្ដាប់តាមដំណើរហ្នឹងទៅណាញាតិញោមបុណ្យនេះបុណ្យ7ថ្ងៃបានន័យថាអ្នកស្លាប់គាត់បានចេញចាកចោលកូនចៅសាច់ញាតិហ្នឹង7ថ្ងៃថ្ងៃនេះសពមួយដងបើគាត់ចេញចាកចោលយើងពី3យប់អីអាចត្រឡប់មកវិញគាត់ប្រាប់ថាគាត់ទៅស្រុកនេះស្រុកនោះតែលាលើកនេះបានន័យថាលាអត់មានពេលមកវិញទេបាទគ្រប់ញាតិញោមទាំងអស់ទាំងញោមចាស់ញោមក្មេងញោមប្រុសញោមស្រីយើងក៏តិចទៀតក៏លាដូចគ្នាគ្រាន់តែយើងមិនដឹងថាពេលណាពេលណាជាពេលជាក់លាក់ប្រកបសម្រាប់យើងដើម្បីលាក៏អត់ដឹងប៉ុន្តែយើងដឹងថាថ្ងៃមុខក៏យើងនឹងលាគ្នាអញ្ចឹងដែរជឿទេញាតិញោមជឿទេហ្នឹងថ្ងៃមុខយើងនឹងលាដូចគ្នាអញ្ចឹងហើយកំណត់ថ្ងៃអត់បានកំណត់អាយុមិនបានដូចគាត់ញោមប៉ាន់ហ្នឹងបាន86ថ្ងៃក្រោយអាចអត់ដល់8ក៏ថាបានណាញាតិញោមខ្វះអីអ្នកស្លាប់អាយុ20 30 40រាល់ថ្ងៃហ្នឹងបាទប៉ុន្តែវាមិនតាន់ដល់យើងតែប៉ុណ្ណឹងអញ្ចឹងអ្វីដែលជារឿងគួរនឹងយើងធ្វើគួរនឹងយើងកាន់យកគឺនៅពេលដែលយើងរស់នៅយើងរស់នៅយើងរស់នៅជាមួយគ្នាយើងធ្វើអំពើល្អដាក់គ្នាឲ្យបានច្រើនជីវិតប្តីប្រពន្ធជីវិតឪពុកម្ដាយជីវិតរបស់ក្រុមញាតិគឺបានន័យថាយើងត្រូវតែសាងល្អហ្នឹងឲ្យហើយនឹងមិនបានឡងល្អបាទអេកូឯណាបាទតែលឺតក្រោយអាត្មាឡើយពេលខ្លះជីវិតប្តីប្រពន្ធជីវិតឪពុកម្ដាយយើងរស់នៅជាមួយគ្នាយើងអត់បានគិតទេយើងអត់បានគិតថាថ្ងៃមួយយើងនឹងចាកចេញពីគ្នាទេយើងខ្វះការធ្វើល្អជាមួយគ្នាមានពេលខ្លះមួយអាទិត្យឆ្លោះគ្នាសឹងតែ6ថ្ងៃអត់ត្រូវគ្នាដែលយើងគិតថាវាមិនអីញាតិញោមវាមិនអីវាមិនអីវាមិនទៅណាវាមិនអីវាមិនទៅណាតែដល់ថ្ងៃមួយចេញចាកបាត់បានយើងស្ដាយស្ដាយហើយយំសំណោះនឹងយំសំណោះមិនគួរណាអាយុខ្លីមិនគួរណាមច្ចរាជមិនបដីធ្វើឲ្យជីវិតរបស់គាត់ប៉ុណ្ណេះចេញចាកយើងអាហ្នឹងពុទ្ធជាម្ចាស់ព្រះអង្គត្រាស់ថាគួរតែសាងល្អតន់ជីវិតយើងមិនតាន់បាត់បង់ហើយព្រះអង្គផ្ដាំទៀតមុនពេលព្រះអង្គបរិនិព្វានណាញោមព្រះអង្គត្រាស់ជាមួយនឹងអនន្តថាមនាលអនន្តការងារណាមិនតាន់សម្រេចចូលញ៉ាំងការងារនោះឲ្យសម្រេចដោយសេចក្តីមិនប្រមាទឃើញទេញោមញាតិញោមអើយព្រះអង្គផ្ដាំអនន្តថាអញ្ចឹងការងារណាមិនតាន់សម្រេចចូលធ្វើការងារនោះឲ្យសម្រេចចោះដោយសេចក្តីមិនប្រមាទអប្រមាទទេអ្នកសម្បាទេថៈធ្វើឲ្យហើយដោយសេចក្តីមិនប្រមាទព្រោះសេចក្តីមិនប្រមាទគឺជាផ្លូវដែលនាំមកនៅការរួចចាកទុក្ខសេចក្តីមិនប្រមាទជាផ្លូវនាំឲ្យមិនស្លាប់ទៀតនោះសេចក្តីមិនប្រមាទណាញាតិញោមមិនស្លាប់ហ្នឹងមិនមែនមិនទៅណាទេមិនស្លាប់ហ្នឹងបានតែមិនស្លាប់នៅគុណធម៌មិនស្លាប់នៅអំពើអាក្រក់ដែលយើងបាត់មិនធ្វើហើយយើងសាងល្អវាតាំងនៅរហូតអំពើអាក្រក់ដែលយើងតាំងចិត្តថាមិនធ្វើវាអត់មកបៀតបៀនយើងឃើញទេអញ្ចឹងសរុបមកថាតន់យើងនៅមានជីវិតរស់នៅជាមួយគ្នាសាងល្អដាក់គ្នាហើយមែនទេញាតិញោមហើយ ហើយបើដូចស្លាប់អញ្ចឹង7ថ្ងៃអញ្ចឹងយើងមកសុំកម្មាទោសគាត់គាត់អត់ដឹងទេណាម៉ែអើយសុំទោសកូនខុសហើយគាត់អត់ដឹងទេពុទ្ធព្រះអង្គត្រាស់ថាអចិរੰវតិយ៉ាងកាយយោបឋវឹងអធិសេសតិឈុទ្ធោអបេតវិញ្ញាណោនិរដ្ឋੰវកលឹងករាំងកាយនេះអត់នៅយូរទេបើវិញ្ញាណទៅបាត់កាយនេះក៏ដល់នៅការដែលដេកសង្កត់នៅលើផែនដីដូចជាអង្កត់អស់រកប្រយោជន៍គ្មានអញ្ចឹងបើយើងមកសុំទោសគុលអស់គុលអស់អត់លឺទេមែនទេញោមញោមសុំទោសគុលអស់លឺដែរអត់ទេសុំទោសមិនក៏មិនដឹងដែរហើយយើងចាំដល់ពេលថ្ងៃមួយដោយគាត់ជាគុលអស់ហើយមកសុំទោសបាននៃសេចក្តីយ៉ាងម៉េចអត់លឺអត់ដឹងហើយសុំក៏អត់ប្រយោជន៍មែនទេញោមទាំងអស់នេះហើយដែលព្រះអង្គឲ្យសត្វលោកនឹងមានមេត្តានឹងគ្នាមានករុណានឹងគ្នាចេះសន្តោសគ្នាចេះអព្យាស្រ័យគ្នាក្នុងការរស់នៅមិនមែនបានន័យថាពុទ្ធសាសនាឲ្យតែចាប់ផ្ដើមនិយាយរឿងតែជាតិមុខរហូតមិនមែនទេបាទរឿងជាតិមុខគឺជារឿងបន្ទាប់ប្រសំពីអ្វីដែលយើងគិតពីបច្ចុប្បន្ននេះទៅទេមែនទេញោមទឹកចិត្តស្នេហាកັບឆ្កាវណ្ណៈទឹកជន់ហូរចាក់ទម្លាក់ច្រាំងដីផ្លូវចាស់បាត់ទៅបង្កើតផ្លូវថ្មីមនុស្សនិងផែនដីនរណាជាម្ចាស់អតីតអស់ទៅតែនៅសល់បច្ចុប្បន្នអនាគតមកតាន់តសល់អ្វីខ្លះចុងក្រោយគឺស្លាប់ចោលកាយស្រឡះនរណាជាម្ចាស់យូរណាស់មកហើយញាតិញោមអើយនរណាជាម្ចាស់យូរណាស់មកហើយឃើញទេទឹកចិត្តស្នេហាអាចកັບឆ្កាវណ្ណៈទឹកជន់ហូរទៅអាចបុកច្រាំងដីឲ្យបាក់ផ្លូវចាស់បាត់ទៅតែគេបង្កើតផ្លូវថ្មីប៉ុន្តែចុងក្រោយថាមនុស្សនិងផែនដីនរណាជាម្ចាស់ប៉ុណ្ណឹងសប្ងៃឆ្លោះដណ្ដើមគ្នាប្រហារគ្នាភាកច្រើនដោយសារតែដីហ្នឹងហ្មងមែនទេញោមដីហ្នឹងតែហ្មងលើសមកចំអាមមិនបានលើសមកទឹកមិនបានទេដីហ្នឹងហ្មងឃើញទេប៉ុន្តែយើងត្រូវចាំតែយើងមិនមែនជាម្ចាស់របស់ដីទេយើងមិនមែនជាម្ចាស់ដីទេដីជាម្ចាស់យើងចុងក្រោយដីហ្នឹងយើងត្រូវនៅតម្កល់លើដីហ្នឹងហ្មងមែនទេញោមអញ្ចឹងត្រង់ហ្នឹងដែលយើងត្រូវគិតថាចុះបើដើម្បីសេចក្តីសុខម្នាក់ម្នាក់រឿងអីយើងអត់មានមេត្តាដាក់គ្នាដើម្បីយកឈ្នះយកចាញ់គ្នាដើម្បីអីបើមុននឹងក្រោយយើងត្រូវបាត់បង់លះបង់ហើយយើងចេញទៅដូចតែគ្នាហ្នឹងរឿងល្មមល្មមយើងមិនសម្រួលហើយដើម្បីរស់នៅបានឲ្យស្រួលសុខ70 80ឆ្នាំយើងត្រូវបាត់បង់ពេលហ្នឹងយើងទៅបាត់ទៀតទៅហើយមែនទេញាតិញោមណាណាញោមណាអតីតអស់ទៅនៅសល់បច្ចុប្បន្នអនាគតមកតាន់តសល់អីខ្លះឃើញទេចុងក្រោយគឺស្លាប់ចោលកាយស្រឡះនរណាជាម្ចាស់យូរណាស់មកហើយអតីតបាត់ទៅតែវានៅសល់បច្ចុប្បន្នចុះអនាគតមកតាន់តើមានអីសល់ខ្លះឥឡូវអតីតកាលវាបាត់ហើយបានត្រឹមតែមួយក្តីសម័យបានត្រឹមតែមករលឹកនឹកឃើញហើយឈឺចាប់ប៉ុណ្ណឹងឯងរឿងមិនសូវកប់ចិត្តឈឺចាប់រឿងណាកប់ចិត្តញឹមសប្បាយម្នាក់ឯងនៅពេលដែលយើងរំលឹកអនុស្សាវរីយ៍ផ្សេងផ្សេងពីអតីតកាលមកមែនទេញោមញោមនឹកអនុស្សាវរីយ៍ពីអតីតកាលមកចំកន្លែងណាកំសត់យំម្នាក់ឯងផ្លែតសិនចំកន្លែងណាខឹងខឹងមកផ្លែតសិនតែរឿងហ្នឹងវាកន្លងផុត10ឆ្នាំហើយ20ឆ្នាំហើយឃើញទេរឿងខ្លះអង្គុយនឹកឃើញនឹកសំណោះសំណោះអ្នកដែលស្លាប់ទៅប្រសិនបើចាប់ផ្ដើមប្រើពាក្យប្រសិនណាណាប្រសិនបើខ្មោចម៉ែមិនតាន់ស្លាប់កូនប្រហែលជាមិនឲ្យម៉ែលំបាកឡើយ កាលនោះម៉ែលំបាកណាស់ប្រសិនណាដល់ពាក្យប្រសិនមែនទេញោមណាប្រសិនបើឪខ្ញុំមិនតាន់ស្លាប់ពេលនេះខ្ញុំឲ្យឪខ្ញុំពិសាឆ្ងាញ់ឆ្ងាញ់ប្រសិនទៀតឃើញទេញោមប្រសិនបើឪបានមើលឃើញកូនម៉ែបានមើលឃើញកូនមានធូធាសម្បត្តិមិនដឹងគាត់សប្បាយយ៉ាងណាអានឹងនៅចាំពាក្យបើសិនអញ្ចឹងយើងវាមានវិបដិសេរីណាញោមមែនទេញោមពីព្រោះយើងអត់តាន់បានធ្វើនៅពេលដែលយើងមិនតាន់បានទៅណាឪពុកម្ដាយមិនតាន់បានទៅណាញាតិមិនតាន់បានទៅណាយើងអត់ព្រមធ្វើឲ្យហើយហើយដល់ពេលថ្ងៃមួយនៅចាំតែចាំពេលណាដែលយើងធូរចាំពេលណាដែលយើងមានចាំយើងធ្វើពេលនោះបាត់បង់អ្វីៗគ្រប់យ៉ាងហើយចាប់ដើមប្រពាក្យថាប្រសិនបើមែនទេញោមណាហើយប្រសិនបើមានអីបានត្រឹមតែមកសំណោះនឹកឃើញទៅខូចចិត្តរឿងប្តីប្រពន្ធយ៉ាងដែរឆ្លោះគ្នាប្រើអំពើហិង្សាវាយតតធៈធ្លាយដល់លែងលះគ្នាបើសិនជាកាលនោះមិនអញ្ចឹងបែបមិនដល់អញ្ចេះទេឃើញទេអាហ្នឹងចាប់ដើមប្រើពាក្យបើសិនណាបើសិនណាអញ្ចឹងអតីតហ្នឹងវាផុតដែរប៉ុន្តែអ្វីដែលយើងត្រូវគិតគឺគិតបច្ចុប្បន្ននៅពេលនេះញាតិញោមដល់ច្រើនអ្នកទៅកាន់ទីអារាមអ្នកធ្វើបុណ្យអីភាគច្រើនមិនសូវខ្វល់រឿងបច្ចុប្បន្នទេគិតតែសុំឲ្យបានសុខជាតិក្រោយឲ្យបានរូបសម្រស់ស្អាតជាតិក្រោយឲ្យរៀនចេះគាត់ចិត្តគិតតែជាតិក្រោយឥឡូវអត់ព្រមគិតឲ្យហើយមែនទេញោមហើយញោមអញ្ចឹងដែរញោមចាស់ចាស់ទៅវត្តសុំអញ្ចឹងដែរសុំឲ្យកូនរកស៊ីមានសុំឲ្យកូនបានសុខអាហ្នឹងសុំអត់បានទេមែនទេញោមសុំបានទេកូនណារកស៊ីមានព្រះអង្គហើយជួយថែកូនឲ្យមានតែមានព្រះអង្គណាតាមថែព្រះសម្មាសម្ពុទ្ធបរិនិព្វានជាង2000ឆ្នាំហើយហើយព្រះអង្គទៅនិព្វានព្រះអង្គអត់មកវិញទេអត់មានកំណើតត្រូវចាប់បន្តទៀតទេត្រូវចុតិបរិសន្ធិទេតើព្រះអង្គឯណាមកតាមជួយញោមរកស៊ីមានមិនចឹងហ៎ញោមចឹងអ្វីជារឿងភាពជាក់ស្ដែងពិតប្រាកដបច្ចុប្បន្នភាពនេះសុំឲ្យធ្វើល្អសុំឲ្យសាងល្អតើយើងនឹងសាងល្អហើយនៅតែប៉ុណ្្នឹងតាសុំឲ្យខ្ញុំបានសុខតែខ្ញុំនឹងសាងសេចក្តីសុខដែរអត់សុំឲ្យខ្ញុំមិនមានពៀតើយើងសាងពៀដែរអត់សុំឲ្យខ្ញុំកុំឲ្យវិនិច្ឆ័យប្រត់ប្រាស់តើយើងអាចប្រឆាំងជាមួយធម្មជាតិបានដែរអត់វាអត់មានត្រង់ដែលវាអត់មានដូច្នេះបានយើងរៀនរស់ជាមួយនឹងការពិតមែនទេញាតិញោមទ្រឹស្ដីមួយតាមបែបពុទ្ធសាសនាលោកថាអភិវឌ្ឍនៅការដែលយើងធ្វើខ្លួនឯងឲ្យប្រសើរសាមញ្ញសាមញ្ញ6យ៉ាងទី1ស្វាគមន៍ទទួលនៅការផ្លាស់ប្ដូរឃើញទេញោមស្វាគមន៍ព្រមទទួលនៅការផ្លាស់ប្ដូរពាក្យតែផ្លាស់ប្ដូរអញ្ចឹងថ្ងៃនេះនៅមួយគ្នាស្អែកបែកគ្នាយើងរៀនទទួលស្គាល់ឲ្យហើយថាថ្ងៃនេះសុខនៅក្នុងបឋមជនអត់អាចសុខបានជុតយូរទេសុខថ្ងៃនេះស្អែកកើតទុកក៏មានលោកលឿនថ្ងៃនេះស្អែកឆ្លោះគ្នាក៏មានជួបជុំថ្ងៃនេះស្អែកប្រត់ប្រាស់គ្នាក៏មានអញ្ចឹងយើងរៀនគិតទៅហើយតែយើងទទួលយកអានោះសុខភាពល្អស្អែកឡើងសុខភាពមិនល្អក៏មានមែនទេញោមណោះណាញោមណោះអញ្ចឹងបានព្រះអង្គថាមិនទៀងអនិច្ចតាធម៌អញ្ចឹងឯងស្វាគមន៍ទទួលយកការផ្លាស់ប្ដូរផ្លាស់ប្ដូរគ្រប់យ៉ាងក្រោយពីផ្លាស់ប្ដូរអ្នកដទៃផ្លាស់ប្ដូរយើងម្ដងកាយ1ខណ្ឌ5រងកម្មណែកាយ2ទឹកភ្នែកសង្វេគគ្រប់សពកាយច្រើនរោគច្រើនចម្រើនទុកជាប់រស់ចាំថ្ងៃងាប់ក្រែងអស់អាស្រូវព្រះធម៌នៅមានមិនដេចមិនប្រឹងស្ដាប់ព្រះធម៌ជាច្បាប់ប្រាប់បង្ហាញផ្លូវមានរូបមានរោគមានខុសមានត្រូវខំស្ដាប់ធម៌ទៅកុំខុសច្រើនពេកសាធុមួយហ្នឹងឥឡូវយើងគិតមើលសបាយសបាយបានប៉ុន្មានណារួចមង្គលការសបាយបានប៉ុន្មានណាញាតិញោមគ្រប់រូបទាំងអស់សបាយបានបន្តិចដល់មានគ្រួសារមានកូនមានចៅហត់រហូតហត់រហូតដល់ថ្ងៃចូលរុនបាត់មែនទេញាតិញោមណាគេតែមានកូនបែបមិនសូវហត់ដល់បានកូនមកដេកក៏មិនសូវលក់វាធ្វើទុកកដាលយប់មិនចប់មិនបានទេហេបែបមិនតាន់សុកទេចាំមើលកូនធំបន្តិចទៀតតែកូនពេញកន្លោះពេញកំមុំព្រួយទៀតណា ស្បាសក់កូនខ្លះប្រកបដោយធម៌ក៏ធម៌ទៅកូនខ្លះប្រកបដោយអត្រៈទៅនិយាយមិនស្ដាប់នេះកើតទុកទៀតមែនទេញាតិញោមណាហាដល់ពេលជារាតិចទៀតយើងធ្វើការអីមិនបានគេគេមិនសូវខ្វល់យើងមានវិបដិសរិយផ្លូវចិត្តទៀតអញ្ចឹងរហូតសេចក្តីទុករហូតដល់ស្លាប់មែនទេញោមអញ្ចឹងអ្វីដែលយើងត្រូវគួរសមហ្នឹងគឺរៀនទទួលស្គាល់ការផ្លាស់ប្ដូរហ្នឹងហើយកាលណាយើងទទួលស្គាល់ទៅហើយយើងអត់ពិបាកទេអត់កឡក់ផ្លូវចិត្តទេណាញោមញាតិញោមអត់កឡក់ផ្លូវចិត្តទេណាឧទាហរណ៍ថាផ្លូវញោមធ្វើដំណើរទៅញោមដឹងតែហ្នឹងកលុក3កន្លែងអត់ដល់ហ្នឹងកលុកហើយកង់ឡានធ្លាក់ដល់ហ្នឹងគឺដឹងតែផ្អៀងខ្លួនហើយកឡក់មកតែបើញោមបានដឹងហើយកន្លែងហ្នឹងពេលញោមធ្វើដំណើរទៅកន្លែងហ្នឹងញោមត្រៀមចិត្តហើយហើយអញដឹងតែកឡក់ហើយកន្លែងហ្នឹងព្រោះវាកលុកមែនទេញោមជីវិតចឹងដែរយើងដឹងហើយស្រេចហើយដឹងតែថ្ងៃមួយគឺផ្លាស់ប្ដូរហើយផ្លាស់ប្ដូរពីស្លាប់ផ្លាស់ប្ដូរពីក្មេងមកចាស់ផ្លាស់ប្ដូរពីអ្វីអ្វីមកនៅក្នុងពាក្យថាអនិច្ចតាទុក្ខតាអនត្តាដល់ពេលហ្នឹងយើងដឹងខ្លួនឯងស្រេចហើយយើងត្រៀមបាត់ហើយណាត្រៀមហើយមានអីត្រូវពិបាកមែនមែនទេញាតិញោមញាតិញោមអត់មានអីពិបាកទេព្រោះញាតិញោមបានត្រៀមស្រេចហើយអញ្ចឹងព្រះពុទ្ធព្រះអង្គត្រាស់អញ្ចឹងពុទ្ធានុសតិធម្មានុសតិសង្ឃានុសតិសីលានុសតិមរណានុសតិនេះអាមរណានុសតិនឹងនឹកឃើញអាហ្នឹងឲ្យរឿយរឿយអញ្ចឹងដល់ហ្នឹងយើងត្រៀមថាថ្ងៃមួយយើងនឹងមានការបែកបាក់គ្នាហើយបើមិនបែករស់ក៏បែកស្លាប់ដែរគ្រប់គ្នាមានណាបដិសេធបានទេនឹងច្បាប់ធម្មជាតិហ្នឹងមិនមែនច្បាប់ពុទ្ធសាសនាណាមែនទេញាតិញោមណាចុះបើយើងដឹងអញ្ចឹងដឹងថាវាត្រូវបែកអញ្ចឹងគ្រប់តែគ្នាចុះរឿងអីពេលដែលយើងនៅរស់មិនមានមេត្តាដាក់គ្នារឿងអីយើងនៅរស់មិនមានករណាដាក់គ្នារឿងអីយើងនៅរស់មិនចេះសន្តោសប្រុសបណីឲ្យគ្នាគិតតែសុកតែអញសុកតែអញណាមិនសុកអត់ទៅសុកតែអញធ្វើម៉េចក៏ដោយឲ្យតែក្រុមគ្រួសារអញសុកណាណាកើតទុកណាក៏កើតទៅអញមិនខ្វល់អាហ្នឹងមិនមែនជាអ្នកដែលរៀនទទួលស្គាល់នៅអ្វីដែលជាសច្ចធម៌ពិតប្រាកដទេណាញាតិញោមណាចំណុចទី2បញ្ឈប់ការរកលេសហើយដើម្បីបន្ទោសអ្នកដទៃទិសដីតាមបែបពុទ្ធសាសនាបញ្ឈប់ការរកលេសហើយមិនត្រូវបន្ទោសអ្នកដទៃមនុស្សពេលខ្លះលេសទៅប៉ុនអីអត់ទេសំសិលហ៎ហេមិនតាន់ដល់ពេលណាមួយនៅលក់ដូរអញ្ចឹងដោយសំសិលលំបាករលេសញោមស្ដាប់ធម៌អឺទៅមិនកើតទេស្ដាប់ធម៌បានតែចាស់ចាស់ទេខ្ញុំមិនតាន់ដល់ពេលហ្នឹងរលេសឃើញទេញាតិញោមញាតិញោមធ្វើប៉ុនណាមិនតាន់ទេមិនតាន់ដល់ពេលទេចាំមើលតិចទៀតបានដល់ពេលប៉ុនទៀនអញ្ចឹងប៉ុនបានន័យថាគេគិតពីពេលវេលាគិតពីអាយុដែរអញ្ចឹងហ្នឹងអត់ទេមែនទេញោមធ្វើអាយុបានក៏បានដែរមានទៅទាស់អីរឿងអាយុប៉ុននោះហើយទៅស្ដីបន្ទោសអ្នកដទៃពេលខ្លះកំហុសគេប៉ុណ្ណឹងឯងឯនេះខុសជាងហ្នឹងអត់ព្រមមើលកំហុសខ្លួនឯងឃើញទេច្រើនទៅលើកកំហុសហ្នឹងដាក់គេចឹងបានដាក់កំហុសខ្លួនឯងជាក់ស្ដែងមិនស្ដីទោសអ្នកដទៃរំពីធំទ្វេដំរីមួយស្លាប់បាំងនឹងចង្អេចិត្តដែរឬទេគួរពិចារណាមែនទេញោមកំហុសតែងមានចំពោះអ្នកធ្វើអ្នកដែលអង្គុយមើលកុំចេះតែថាគួរមានមេត្រីដោយក្តីមេត្តាទៅតាមធម៌អាដែលព្រះទូលមានហើយដល់គេខុសល្មមល្មមនិយាយពីគេមិនល្អអាខ្លួនឯងខុសមកកណោឲ្យស្ងាត់ឈឹងនឹងខុសអីដូចបុរាណថាគីងគួតប៉ុន្តែដើរលក់ថ្នាំស្រែងខ្លួនឯងខុសមិនមើលទេនិយាយពីគេរឿងនិយាយពីគេអាក្រក់ហ្នឹងប្រកែណាប៉ុន្តែខ្លួនឯងអាក្រក់ជាងនឹងទៅទៀតលាក់ឲ្យខ្វេមែនទេញោមណាអញ្ចឹងមនុស្សប្រភេទដូចនេះបានន័យថាមិនបានទទួលស្គាល់ការពិតសម្រាប់ខ្លួនឯងទេមែនទេញោមណាណាញោមណាអញ្ចឹងចំណុចទី2ហ្នឹងបញ្ឈប់ការរកលេសនិងបន្ទោសអ្នកដទៃដើម្បីធ្វើអ្វីឲ្យខ្លួនឯងប្រសើរអត់ត្រូវបន្ទោសអ្នកដទៃក៏មិនត្រូវរកលេសអីផ្សេងផ្សេងដើម្បីក្តៅពេកត្រជាក់ពេកក៏មិនតាន់ដល់ពេលទេខ្ញុំអាយុនៅប៉ុណ្ណឹងទេស្លាប់អត់ដែលបានប្រាប់អាយុយើងថាប្រមាណទេណាញោមក្នុងក្របខ័ណ្ឌនៃអ្នកស្លាប់អត់ដែលបានប្រាប់ថាណែអ្នកឯងអាយុដល់ប៉ុណ្ណេះបានស្លាប់កើតព្រិចមកចាថា86បានស្លាប់អត់ទេអត់មានបានចែងអញ្ចឹងបើបានចែងអញ្ចឹងមែនយើងឧទាហរណ៍ថា86ស្លាប់ឧទាហរណ៍ណា អលោកយាយហ្នឹង86បានស្លាប់បើដឹងអញ្ចឹងមែនសបាយឲ្យឆ្អែតដល់85ធ្វើបុណ្យយកមួយឆ្នាំស្លាប់យកមកតែយើងមានដឹងឯណាញោមពេលខ្លះមកព្រឹបត្រៀមអត់តាន់ផងតែខ្លួនឯងហ្នឹងអត់តាន់បានត្រៀមខ្លួនឯងតាន់ផងត្រៀមអាសំពីបុតហ្នឹងត្រៀមអត់តាន់ផងហើយដល់ត្រៀមអត់តាន់ខ្លួនឯងត្រៀមខ្លួនឯងមិនតាន់ចិត្តតម្រងញាតត្រៀមក៏មិនតាន់មែនទេញាតិញោមណាអញ្ចឹងគួរការពារទុកមកហើយរហូតដោយសេចក្តីល្អរបស់យើងរាល់ថ្ងៃមែនទេញាតិញោមទី3ធ្វើជាគំរូសម្រាប់អ្នកដទៃល្អអាហ្នឹងបើយើងចង់ឲ្យយើងរស់នៅប្រសើរណាធ្វើជាគំរូឲ្យអ្នកដទៃគំរូវាមានពីរមួយទៀតគំរូអាក្រក់មួយទៀតគំរូល្អបើធ្វើគំរូអាក្រក់ខ្លួនយើងក៏សាងអាក្រក់សម្រាប់ឲ្យអ្នកដទៃមើលគំរូអាក្រក់តែបើយើងធ្វើគំរូល្អគោរពម៉ែឪយើងឲ្យកូននឹងវាមើលតាមហើយក្មេងវាប្រកែតែយើងធ្វើអីយើងនាំវាទៅវាមើលវាធ្វើតាមវាគោរពម៉ែឪគោរពអនតូនមាត់ធ្ងន់ដាក់ម៉ែឪវារៀនតាមអាហ្នឹងគំរូឲ្យវាតាវារៀនតាមវាស្ដីថាមាត់ធ្ងន់អីចឹងដែរមែនទេញាតិញោមអើយើងដឹងគុណម៉ែឪមើលដែរវាមើលតាមវាមើលតាមយើងមិនដឹងគុណម៉ែឪយើងវារៀនតាមចឹងគួរយល់ល្អធ្វើគំរូឲ្យល្អសម្រាប់អ្នកជំនាន់ក្រោយគេធ្វើតាមយើងមែនទេញោមណាចឹងបានអាត្មាធ្លាប់ទេសនាអាត្មាថាពេលខ្លះបើយើងធ្វើមិនល្អហើយយើងទៅបដៅគេឲ្យធ្វើល្អហ្នឹងមិនស្រួលទេណាមែនទេញោមមិនស្រួលទេគេអាចសក់មកយើងវិញតែចុះបើគ្រាន់បើខ្លួនឯងមិនក៏មិនគ្រាន់បើចុះអាហ្នឹងយើងមិនដឹងតបគេថាម៉េចទេបដៅកូនកូនណាកូនឯងចេះដឹងគុណម៉ែឪចុះកាលម៉ែឯងមិនឃើញដឹងគុណយាយផងអាហ្នឹងថាម៉េចញាតិញោមយើងតបថាម៉េចបាក់ដឹងរកអីតបគេវិញបានទេវាបានត្រឹមតែអើមិនមែនដឹងស្ដីគេថាម៉េចគេណាញាតិញោមញាតិញោមអាហ្នឹងដូចគ្នាអញ្ចឹងចំណុចទី4រៀនធ្វើអភ័យអភ័យអភ័យហ្នឹងធ្វើអ្វីក៏ដោយកុំឲ្យមានភ័យកុំឲ្យអ្នកដទៃណាមកសែបគប់យើងភ័យរហូតធ្វើម៉េចឲ្យគេចូលចិត្តនៅចិត្តយើងហើយគេស្រឡាញ់យើងគេពេញចិត្តយើងគេចូលចិត្តរាប់អានយើងកុំឲ្យដល់គេមករាប់អានយើងភ័យតិចគេជេរដោយទាំងឯងទៅភ័យតិចគេចោទឯងដែរទៅព្រោះគាត់នោះខូចឃើញទេអញ្ចឹងយើងធ្វើខ្លួនឯងយ៉ាងម៉េចឲ្យគេមកចិត្តយើងអភ័យបានន័យថាមិនមានភ័យមែនទេញាតិញោមមិនមានភ័យគេសែបគប់គេសប្បាយគេសែបគប់គេរីករាយគេមិនមែនសែបគប់យើងហើយភ្នែកអាលោកភ្នែកព្រៀបទេភ្នែកលើកញ្ចឹងកទេអញ្ចឹងយើងធ្វើម៉េចរៀនធ្វើខ្លួនឯងដើម្បីអភ័យអ្នកដទៃមែនទេញាតិញោមពេលដែលអភ័យអ្នកដទៃស្មើនឹងធ្វើខ្លួនឯងនរណាដែលមកអាស្រ័យជាមួយយើងអ្នកនោះបានផលពីយើងបានសុខពីយើងបានសេចក្តីល្អពីយើងអត់មានផលលំោះពីយើងអាហ្នឹងឯងគេហៅរៀនធ្វើអភ័យណាញាតិញោមកុំដល់សែបគប់បានសែបគប់និយាយរឿងគេសែបគប់អចាក់ចុចគេសែបគប់នាំរឿងចេះអាហ្នឹងមិនមែនអភ័យទេធ្វើជាមនុស្សនាំរឿងឲ្យគេហើយនោះមែនទេញាតិញោមចំណុចទី5រៀនដើម្បីក្លាយជាអ្នកស្ដាប់ល្អជាអ្នកធ្វើល្អជាអ្នកអនុវត្តល្អតាមព្រះពុទ្ធសាសនាស្ដាប់ល្អស្ដាប់ពាក្យព្រានបដៅលោកអ្នកដ៏មានគុណរបស់យើងស្ដាប់ពាក្យសប្បុរសមានព្រះសម្មាសម្ពុទ្ធជាដើមឃើញទេស្ដាប់ល្អតិចយើងពេលខ្លះសម្រាប់ស្ដាប់ប៉ុន្តែមិនមែនស្ដាប់គ្រប់តែរឿងទេកន្លែងខ្លះធ្វើថ្លង់ថ្លង់ហ្មងអត់លឺភ្នែកយើងសម្រាប់មើលមិនមែនមើលគ្រប់តែរឿងទេកន្លែងខ្លះត្រូវខ្វាក់ខ្វាក់ហ្មងមែនទេញោមហ្នឹងបើយើងភ្នែកចិត្តតែដឹងគ្រប់រឿងស្ដាប់តិចចិត្តតែលឺគ្រប់រឿងតែខ្លួនយើងហ្នឹងអត់សុខផងអត់សុខទេតែកន្លែងខ្លះធ្វើលឺលឺកន្លែងខ្លះមិនគួរនឹងកប់បីលឺក៏អត់ទៅហើយលឺក៏លឺទៅប៉ុន្តែលឺបានតែមិនលឺប៉ុន្តែអត់គិតអត់ខ្វល់ឃើញទេយើងហ្នឹងក្នុងខ្លួនរបស់យើងហ្នឹងដោយសារតែព័ត៌មានគ្រប់យ៉ាងអញ្ចឹងណាញោមភ្នែកវាដើរយកព័ត៌មានចាប់ពីបើកភ្នែកមកដល់បិទវិញវាយកបានច្រើនណាស់តិចវាដើរយកសលេងគេទាំងអាសលេងនិយាយដើមគេអាជេរម៉ែអាជេរឪទាំងអាសលេងល្អល្អលឺបានទាំងអស់ណែញោមច្រមុះវាដើរស្រូបក្លិនអញ្ចឹងមើលគិតមើលទៅក្នុងខ្លួនយើងដូចពួកសារព័ត៌មានមួយអញ្ចឹងណាញោម ហើយដល់ទៅពេលយើងមកគិតពេលយប់តើថ្ងៃហ្នឹងអញបានព័ត៌មានអីខ្លះភ្នែកធ្វើការអីបើភ្នែកខ្លះចំទស្សនានិត្តរិយៈឃើញនៅប្រសើរអើឃើញព្រះសង្ឃរតនៈឃើញចាស់ប្រធាចាជូនគាត់ឃើញដោយកំសត់ទុរគតខ្ញុំបានធ្វើល្អជាមួយគាត់អាហ្នឹងព័ត៌មានភ្នែកខ្លះមើលទៅឃើញណាស់ប៉ុន្តែហេឃើញដោយអត់តំណងអត់មានប្រយោជន៍អីផងអញ្ចឹងយើងធ្វើខ្វាក់វិញក៏តបានណែនេះញាតិញោមអ្នកប្រាជ្ញមិនមែនចេះតែប្រាជ្ញគ្រប់កលៈទេសៈណាមានកន្លែងខ្លះគឺចេះល្ងងដែរហើយអ្នកល្ងងមិនអង្គុយល្ងងគ្រប់ពេលវេលាណាកន្លែងខ្លះក៏អាចចេះដែរមែនទេញោមណាឯអ្នកមានមិនអង្គុយតែមានគ្រប់ពេលវេលាណាកន្លែងខ្លះក៏ក្រដែរតែអ្នកក្រក៏មិនមែនក្រគ្រប់ពេលវេលាកន្លែងខ្លះអាចមានខ្លះដែរមិនអញ្ចឹងហ៎ញាតិញោមចាស់បុរាណថាចូលស្ទឹងគេឲ្យតាមបក់អញ្ចឹងហ៎ចូលស្រុកឲ្យតាមប្រទេសអញ្ចឹងហ៎ហ្នឹងអញ្ចឹងអាហ្នឹងដូចគ្នាអញ្ចឹងអញ្ចឹងយើងយើងគិតទៅរៀនស្ដាប់ល្អរៀនធ្វើល្អរៀនញ៉ាំងសេចក្តីល្អឲ្យកើតតាមបែបពុទ្ធសាសនាបើពុទ្ធសាសនាប្រើតែស្ដាប់ល្អស្ដាប់អីខ្លះស្ដាប់រឿងណាល្អល្អអារឿងអុចអាលគ្នាយកមកទុកក្នុងចិត្តនៅកើតទុកយើងទៅអីរឿងខ្លះយកមកទុកក្នុងចិត្តនេះពិបាកចិត្តចង់ងាប់អាគេនោះអត់ដែលពិបាកអីផងឯងនេះគិតទៅពីគេចំណែនទៅពីគេខឹងទៅពីគេអាពិបាកចិត្តពិបាកតែខ្លួនឯងអាគេនោះអត់ដឹងរឿងអីផងអ្នកដែលពិបាកខ្លួនឯងហ្នឹងហ្មងសំរឿងតែខ្លួនឯងមែនទេញាតិញោមអើរឿងខ្លះទៀតប្រមូលយកមកទុកមកដុំខ្លួនឯងហ្នឹងតូចចិត្តតាំងទ្រុងស្អែតចិត្តអូមកស្អាតក្នុងហ្នឹងទាំងអ្នកដតីមិនដឹងមួយថ្ងៃមួយថ្ងៃកើតទុកគេម៉ោងមិន10យប់លក់អស់ឯងម៉ោង2នៅហ្នឹងឡើយនៅភ្នែកភ្លឹះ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 គិតអើយគិតមែនទេញាតិហងគិតអើយគិតអត់បានលក់បានអីគេបាក់អើយបាក់អញ្ចឹងណាពេលខ្លះសំរឿងវាច្រើនពេកណាញោមណាអើចំណុចទី6បង្កើតស្នាមញញឹមសម្រាប់ខ្លួនឯងផងណាញាតិញោមកុំឲ្យខ្លួនឯងនឹងមុខសពូនពេកបង្កើតស្នាមញញឹមនឹងបង្កើតរឿងល្អល្អឲ្យខ្លួនឯងផងណែនេះញោមណាមិនមួយថ្ងៃមួយថ្ងៃមុខកញើដល់រហូតទេចេះស្រឡះចេះធ្វើមុខឯងនឹងឲ្យវាមានភាពរីករាយផងអាហ្នឹងបង្កើតស្នាមញញឹមអត់មាននរណាអ្នកបង្កើតឲ្យទេណាញោមចាំគេបង្កើតឲ្យយូរណាហើយគេបង្កើតឲ្យក៏បង្កើតខ្លាំងខ្លាយដែរណាតែស្នាមញញឹមបង្កើតដោយខ្លួនឯងគឺញញឹមចេញពីបេះដូងនេះគឺស្នាមញញឹមល្អហ្មងមិនចឹងហ៎ញាតិញោមហើយស្នាមញញឹមមួយដែលកើតចេញពីខ្លួនឯងអ្នកសាងខ្លួនឯងអ្នកធ្វើគឺសប្បាយចិត្តពេញចិត្តនឹងទទួលតែញញឹមដែលគេធ្វើឲ្យញញឹមអានឹងញញឹមបខំចិត្តទៀតណាពេលខ្លះមែនទេញាតិញោមចឹងកាត់បន្ថយភាពតានតឹងខ្លះបង្កើតស្នាមញញឹមខ្លួនឯងខ្លះហើយញ៉ាំងអំពើល្អខ្លួនឯងឲ្យបានខ្លះអាទេសនាដូច្នេះមិនមែនឲ្យញោមទៅនៅតែវត្តទេណាអឺស្នាមញញឹមមិននៅវត្តលែងខ្វល់មិនមែនទេនៅកន្លែងណាក៏បានដែរញាតិញោមជាពិសេសទ្រឹស្ដីពុទ្ធសាសនានៅកន្លែងណាក៏អត់មានទៅពុទ្ធណាបខំឲ្យនៅតែវត្តធ្វើតែបុណ្យនៅវត្តមិនមែនទេបុណ្យកន្លែងណាក៏បានអំពើល្អកន្លែងណាក៏បានខ្លួនយើងហ្នឹងឯងជានាំដើមនៃរឿងដើមនៃអំពើល្អខ្លួនឯងហ្នឹងសាងល្អដល់ខ្លួនឯងសាងសុខក៏ឲ្យខ្លួនឯងខ្លួនឯងអ្នកសាងខ្លួនឯងឆាកជីវិតនៃសេចក្តីសុខនិងសេចក្តីទុក្ខគ្មាននរណាអ្នករៀបចំឲ្យក្រៅពីខ្លួនយើងមែនទេញាតិញោមដូច្នេះបានពុទ្ធត្រាស់ថាសទ្ធិអសទ្ធិបច្ចតាំងនិញោអញ្ញងវិសោទយេសុទ្ធមិនសុទ្ធល្អមិនល្អគ្មាននរណាមករៀបចំឲ្យយើងទេមានតែយើងទេអ្នករៀបចំឲ្យខ្លួនយើងមិនចឹងទេញាតិញោមហើយនរណាអ្នករៀបឲ្យយើងសេចក្តីសុខញោមសង្ឃឹមចាំឲ្យគេរៀបឲ្យយើងងាយទេថ្ងៃណាមួយបាត់គេនឹងបាត់បាននរណារៀបឲ្យយើងឲ្យសុខឲ្យយើងមែនទេញោមណាអើយើងសង្ឃឹមអ្នកនឹងផ្ដល់ស្នាមញញឹមឲ្យយើងចុះបើថ្ងៃថ្ងៃមួយអ្នកនឹងធ្វើឲ្យយើងមិនបានញញឹមមនុស្សមិនអង្គុយល្អរាប់រាប់ម៉ោងហ្នឹងណាញោមមានខ្លះជូរខ្លះល្វីងអញ្ចឹងយើងបង្កើតអាស្នាមញញឹមហ្នឹងឲ្យខ្លួនយើងហើយយើងបង្កើតសេចក្តីសុខហ្នឹងសម្រាប់ខ្លួនយើងអត់មានអ្នកណាមកបង្កើតឲ្យយើងឡើយសេចក្តីទុកចឹងដែរអត់មានអ្នកណាយកទុកមកឲ្យយើងទេណាស់តែយើងដែរអ្នកផ្ដើមទុកដល់ខ្លួនឯងដល់ទៅពេលទុកណែនពឹសរកគេឲ្យជួយដោះគេដោះអត់បានដូចយើងដោះទេព្រោះយើងអ្នកចងមិនចឹងឯងញោមយើងអ្នកចងយើងអ្នកដោះយើងអ្នកចងយើងដឹងចំណងហើយចុះបើយើងអ្នកចងយើងឲ្យទៅប្រាប់គេគេគេមិនចេះដោះញោមមិនចឹងឯងញាតិញោមអត់មានណាចេះដោះទេចឹងសរុបមកវិញថា ដើម្បីឲ្យខ្លួនយើងគិតប្រសើរធ្វើប្រសើរតើតែពិចារណាទៅដោយចំណុចពិសេសទាំងឡាយ6យ៉ាងនេះហើយដូចបុណ្យ7ថ្ងៃហ្នឹងចឹងអ្វីដែលយើងធ្វើយើងធ្វើឲ្យហើយជូនជូនអ្នកមានគុណយើងពេលគាត់នៅមានជីវិតពេលគាត់នៅរស់ញោមណាធ្វើឲ្យហើយហើយយើងអត់ស្ដាយទេពេលដែលបាត់បង់គាត់ហើយខ្ញុំបានធ្វើល្អហើយខ្ញុំបានគោរពបប្រតិបត្តិគាត់ហើយខ្ញុំបានធ្វើពាក្យនេះជាមួយគាត់និយាយពាក្យនេះជាមួយគាត់ហើយមិនមែនមិនឲ្យញោមស្ដាយត្រូវតែស្ដាយហើយអ្នកមានគុណប៉ុន្តែសួរថាចុះអាចំណុចនេះខ្ញុំបានធ្វើហើយណាធ្វើហើយហើយចុះខមាទោសគាត់អីហើយហើយហើយឃើញទេញោមចុះជូនអាហារគាត់ពេញចិត្តពិសាហ្នឹងហើយហើយហើយអញ្ចឹងមានអីត្រូវយើងថាស្ដាយអត់ទាន់បានធ្វើធ្វើហើយហើយឥឡូវនេះយើងបញ្ជូនបុណ្យឲ្យគាត់ក្រៃលោកគាត់ផ្្លាត់សតិតកើតទីមិនសមរម្យយើងបញ្ជូនបុណ្យឲ្យគាត់ឲ្យគាត់អនុមោទនាបុណ្យហ្នឹងឲ្យបានទៅកាន់សុគតិភពជាកតបកិច្ចរបស់កូនត្រូវធ្វើបញ្ជូនឲ្យគាត់នៅពេលដែលយើងកិច្ចចុងក្រោយនឹងឯងមែនទេញាតិញោមណាសូមអនុមោទនានេះគ្រាន់តែរួមចំណែកធម្មទានខ្លះខ្លះដើម្បីបានជាកតិក្នុងការត្រេះរិះពិចារណាហើយអាត្មាក៏គិតថានឹងចប់ធម៌ប៉ុណ្ណឹងចោះណាញោមណាការសម្ដែងធម្មទេសនាប្រមាណប៉ុណ្ណេះលើសលោះខ្វះខាតយ៉ាងណាសូមអស់លោកសប្បុរសខន្តីអភ័យទោសសូមប្រគេនជូនបុណ្យប្រគុណម្ចាស់ពុទ្ធបរិស័ទអស់លោកទាំងអស់សូមបានសុខចម្រើនប្រាថ្នាយ៉ាងណាសម្រេចដូចសេចក្តីប្រាថ្នាអយ៉ាងសង្កពេនសមត្តាធម៌ទេសនាចប់ប៉ុណ្ណេះអេវ៉ាំង។